សួស្តីអ្នកទាំងអស់គ្នាឥឡូវទឹកថ្ងៃនេះគឺខ្ញុំចង់ជូនដំណឹងព័ត៌មានមួយពាក់ព័ន្ធជាមួយនឹងយន្តហោះដឹកអ្នកដំណើរមួយគ្រឿងផ្ទុកទៅដោយមនុស្ស162នាក់បើករអិលធ្លាក់ពីលើផ្លូវហើយជាជ្រុលស្ទើរតែចូលនៅក្នុងសមុទ្រតែម្ដងហើយនៅក្នុងនោះគឺព័ត៌មានគឺជាព័ត៌មានអន្តរជាតិនៅក្នុងនោះគឺយន្តហោះដឹកអ្នកដំណើរមួយគ្រឿងដែលមានមនុស្សចំនួន162នាក់ជិះនៅលើនោះស្ទើរតែធ្លាក់ចូលនៅក្នុងទឹកសមុទ្របន្ទាប់អំពីបានឃើញធ្លាក់ពីលើផ្លូវនៃយន្តហោះចុះឡើងនេះបើយោងទៅតាមសារព័ត៌មានរបស់ស៊ីហួរចុះផ្សាយនៅថ្ងៃទី2018ថ្ងៃទី14ខែមករាឆ្នាំ2018យើងនឹងឯងបាទជើងហោះហើរ PC 88622បានធ្វើការចុះចតនៅលើអាកាសយានមួយនៃប្រទេសតូគីនៅពេលដែលវាបានរអិលធ្លាក់ពីលើផ្លូវដែលមានទៅដោយព្រិលហើយនឹងតកជាភពសំណាងរយន្តហោះនៃប្រភេទនឹងដែលបានផ្ទុកទៅដោយមនុស្ស162នាក់គឺកង់របស់វាត្រូវបានតាក់ជាប់ទៅក្នុងភពធ្លាក់ដែលក្រុងភក់តកដែលបានបញ្ឈប់វាឲ្យជាប់នៅនឹងច្រាំងមិនឲ្យធ្លាក់ចូលនៅក្នុងសមុទ្រប្លែកស៊ីម៉ាស៊ីនរ៉េរ៉ាក់ទ័រផ្នែកខាងឆ្វេងរបស់យន្តហោះបានធ្លាក់ចេញពីស្លាបរបស់យន្តហោះនៅកំឡុងពេលជួបគ្រោះថ្នាក់មិនមានអ្នកណាម្នាក់រងរបួសនោះទេទាំងក្រុមអ្នកធ្វើដំណើរនិងសហសេយន្តហោះដោយក្រន់តែគ្រោះថ្នាក់កើតឡើងព្រមព្រៀងពួកគេត្រូវបានជំលះចេញទៅកាន់ទីដែលមានសុវត្ថិភាពបើតាមភ្នាក់ងារសារព័ត៌មានរបស់តូគីឈ្មោះបានដឹងថាភាពស្លន់ស្លោបានកើតឡើងនៅលើយន្តហោះគណៈពេលយន្តហោះបានរអិលមិនអាចគ្រប់គ្រងបានក្រោយហេតុការណ៍កើតឡើងព្រមព្រៀងអាកាសយានត្រូវបានបិទជាមួយនឹងជើងហោះហើរទាំងអស់ត្រូវបានពញាពេលឬក៏លុបចោលប៉ុន្តែរហូតមកដល់ពេលនេះអាកាសយានបានបើកដំណើរការវិញធម្មតាហើយណាយើងមើលឃើញស្ថានភាពរូបនេះគឺមើលទៅហាក់បីដូចជាសំណាងមួយដ៏ធំបំផុតសម្រាប់ប្រជាពលរដ្ឋយើងដែលគាត់បានធ្វើដំណើរទៅលេងកំសាន្តនៅក្រៅប្រទេសអញ្ចឹងទៅវាមើលទៅវាជាសំណាងមែនតើដែលអត់មានជួបបញ្ហាគ្រោះថ្នាក់ដល់អាយុជីវិតទៅណាបាទអញ្ចឹងអរគុណសម្រាប់អស់លោកលោកស្រីដែលបានទស្សនានិងស្ដាប់នូវព័ត៌មានខ្លីៗនៅក្នុងព្រឹកថ្ងៃនេះបាទអរគុណសូមជម្រាបលា